ជួយចឹងតែនេះបន្លែនេះ ចូលគ្នាចឹង អត់ទេខ្ញុំតែបន្លែខ្ញុំខំដាក់ដៃឡៃទៅខ្ញុំចូលមកដល់ជ្រួយចូល អាជួយស្ដីទៅណែធ្វើទៅធ្វើឲ្យយកមកថាកន្លែងនេះ អេមានវីដេអូចាមានវីដេអូធ្វើ ក៏ធ្វើហូបនៅផ្ទះវិចមកពិចនិចនៅកន្លែងធ្វើការយ៉ាឆ្កែនេះឯងបេះតិចតួចព្រុសព្រុសវិញឈប់ឡានបេះចឹងសុំចាស់គេហើយហើយខ្សឹបខ្សឹបថាម្ចាស់អើយសុំបេះបន្តិចថាអូនបេះរោជាហេតុទិញពុតប្រាំងនៅផ្សារអំបាឥឡូវមកកវ៉ាលអាពោថងសាដាក់ឯមុនបន្លែប្រមូលបេះពីផ្សារផងបេះតាមផ្លូវផងខ្វែខ្វែផ្ទះគេផងបានប៉ុណ្ណឹងមកលាងបន្លែលាងអីទៅមានអាណាគេហូបទាំងដីឯងឥឡូវតាំងពីតមច្រើនមកខ្ញុំកាត់បន្ថយការហូបម្ទេសហើយ ពីមុននោះហូបសាហាវញាក់សាច់ធ្វើធ្វើឲ្យធ្វើម្ហូបតាក់ទងម្ទេសម្ដងម្ដងគ្មានពីណាលូកកើតទេឥឡូវធ្លាក់អត្តពលហើយបើសួរថាលាកកាពះលាកពោះវៀនមែនមែនទេព្រោះយើងធ្លាប់ញ៉ាំពីដើមអញ្ចឹងទោះបីញ៉ាំខ្លាំងក៏មិនបញ្ហាអីដែរធ្លាប់តាមីហិលអដែរអ្នកករ៉ិត7ករ៉ិត6គ្មានបញ្ហាឥឡូវញ៉ាំតែករ៉ិត4ករ៉ិត5ឲ្យហូរទឹកភ្នែកលហាមអានេះដើមឆាយាលួចបេះគេមិញហ៎ ក៏វ៉ាឡើងចង់ស្គាល់ផ្ទះណាមានដើមឆាយាឯងវាឆ្ងាញ់ប៉ុន្តែអង្គុយបកម្ដងមួយម្ដងមួយហាដើមហ្នឹងគេមិនលក់នៅផ្សារបកស្រាប់វៃឡប់មកវិញអារឿងខ្ញុំតមកទេតប៉ិតខ្ញុំញ៉ាំសាហាវមែនតែដោយសារតែខ្ញុំដាក់ប្រេះទៅវាដូចញ៉ាំម្ទេសទៅវាហួរខ្លាំងពេកទៅខ្ញុំពិបាកញ៉ាំក៏ខ្ញុំខ្ជិលទៅបន្ថយទៅប៉ុន្តែនៅតែញ៉ាំខ្លាំងដដែលដល់ពេលអាទី2ខ្ញុំធ្វើច្រមុះដល់ពេលធ្វើច្រមុះ ប៉ែតគេឲ្យតមយើងចង់ស្អាតអីចឹងណាប៉ែតគេឲ្យតមក៏យើងតមមករយៈធំមករយៈធំអីចង់2ខែជាងអីដែរមនុស្សអត់មនុស្សធ្លាប់តែហូបបាយម្ទេសទាំងក្របទាំងក្របដល់ពេលមកហូបអត់មានចឹងណាវាហូបបានដែរប៉ុន្តែហូបទាំងជូរជាត់បន្ទាប់មកទៀតឈឺឈឺឡើងចិត្តមួយខែកាលមកណាអឺរោមូលហេតុមិនឃើញទេឥឡូវខ្ញុំដឹងហើយថាខ្ញុំឈឺ ដោយសារមូលហេតុអីគឺឈឺមិនមែនឈឺបេះដូងដោយសារបែកបាក់ស្នេហាឈឺអីអីឯងបងប្អូនកុំមានការយល់ច្រឡំឈឺដែលធ្វើឲ្យខ្ញុំធ្ងន់ខ្លាំងហ្នឹងគឺដោយសារតែខ្ញុំអត់ទទួលស្គាល់ថាខ្ញុំបានឈឺព្រោះខ្ញុំជាមនុស្សដែលអត់ងាយឈឺដល់ពេលប៉ែតតេស្តថាខ្ញុំឈឺខ្ញុំគិតថាអូខ្ញុំឈឺតិចតួចទេមិនមានបញ្ហាគ្រាន់តែក្តៅខ្លួនអីចឹងតចេះតែលេបថ្នាំដល់ពេលយូរៗទៅនៅតែអត់បាត់ហើយដល់ថ្នាក់ក្តៅខ្លួនខ្លាំងដេកអត់លក់ ខ្ញុំឡើងខ្លាចបន្ទប់ឲ្យតែពេលយប់ម្ដងណាគឺវាក្តៅខ្លួនខ្លាំងពេកធ្វើឲ្យយើងគិតច្រើនដូចចង់មនុស្សទៅសាយផ្សាតរហូតដល់ខ្ញុំយកតកកទិញតកកច្រកថង់បានស្អំក្បាលស្អំខ្លួនឲ្យត្រជាក់មិនដេកបានប៉ុន្តែអាវិធីសាស្ត្រហ្នឹងបានតែម្ដងហ្នឹងឯងបន្ទាប់មកក៏វាក្តៅខ្លួនទៀតដល់ថ្ងៃមួយនោះខ្ញុំនៅណែនៅកំពង់ធំហ្នឹងវាអស់ការអត់ធ្មត់ដោយសារតែតែពេលបិទភ្នែកគឺវាដេកអត់បានហើយទៅពេលចឹងទៅក៏ស្រេចចិត្តទៅសៀមរាបទាំងយប់ ព្រោះថ្ងៃហ្នឹងដូចជាក្រោកទៅវាឡើងពាក់កណ្ដាលត្រៀតហើយខ្ញុំដេកអត់បានចឹងក្រោកហ្មងថាទៅផ្ទះតាំងម៉ោង2 10យប់ប៉ុន្តែអត់ហ៊ានទៅក៏ចាំម៉ោង3ព្រោះគិតថាម៉ោង3បើកត្រមដល់ផ្ទះម៉ោង6ដល់ពេលម៉ែឃើញឡើងស្លេកប៉ំវាយើងឈឺយូរពេកក្រព្យាបាលជាបន្ទាប់មកនៅតែមិនទទួលស្គាល់ខ្លួនឯងថាឈឺខ្លាំងហើយគាត់គ្រាន់តែគិតថាក៏ក្តៅខ្លួនអីផ្សេងឈឺ ព្យាបាលនៅផ្ទះព្យាបាលនៅផ្ទះបូកផ្សំមួយនឹងយើងព្យាបាលនៅកំពង់ធំនេះដូចវាចង់ស៊ាំថ្នាំហើយវាឡើងវាវាស៊ាំថ្នាំអាយើងដាក់ថ្នាំសះថ្នាំអីច្រើនលេបថ្នាំក៏មិនខ្លាំងទៅប៉ែតប៉ែតថាមួយអាទិត្យមើលនៅផ្ទះហ្នឹងអត់ជាហើយបូមឈាមអូឡើងសោះដៃបើនិយាយពីដៃវិញតបមកប៉ែតនៅភូមិថាចាក៏អត់មានលទ្ធភាពមើលទេអស់ថ្នាំដាក់ហើយក៏ទៅដេកប៉ែតក្រោយសាលើស៊ីមរៀបហ្នឹងទៅហើយខ្ញុំបើកឡានទៅធម្មតាដប់ម៉ែដល់ពេល ប៉ែតឃើញអ្នកជំងឺយួរអវ៉ាន់យួរកៅចូលដល់ពេលម៉ែខ្ញុំគាត់ភ័យកូនឈឺភ័យគាត់ស្លេកមកប៉ែតគេសួរថាតើពីណាគេអ្នកឈឺទៅម៉ែខ្ញុំចោលម៉ែខ្ញុំគាត់ថាមើលមុខមិនសមអ្នកឈឺប៉ុន្តែគឺពិបាកនៅតែគិតថាអត់អីទៀតប៉ុន្តែជាក់ស្ដែងគឺខ្ញុំដេកប៉ែតនៅនោះគឺអស់រយៈពេល8ថ្ងៃជាង8ថ្ងៃកន្លះបានខ្ញុំចេញពីប៉ែតហើយបូមឈាមបូមឈាមបូមឈាមព្យួរសរោម ដោយសារតែជំងឺយើងដំបូងវាតិចទេប៉ុន្តែដោយសារតែយើងអត់ទទួលស្គាល់តែខ្លួនឯងឈឺចេះតែបដាយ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 វាធ្វើឲ្យជំងឺរបស់យើងនោះវាស៊ាំថ្នាំទៅកើតជាប៉ែតដាក់ថ្នាំពីកម្រិតធម្មតាទៀបរហូតដល់កម្រិតខ្លាំងមែនតែនក៏ វាពិបាកក្នុងការរកថ្នាំដាក់ទៀតបើនិយាយពីព្យួរស្រោមវិញឡើងហើមដៃព្រោះអីគេអត់ឲ្យលេបថ្នាំទេគេព្យួរស្រោមចាក់ស្រោមបន្តរហូតដល់ទៅពេលយើងព្យួរស្រោមលេបថ្នាំច្រើនពេកទៅវាកើតជាយើងអពោលថ្លើមហើយប៉ែតតេះឃើញកម្រិតរលាកនៅក្នុងខ្លួនវាឡើងខ្ពស់ខ្លាំងមែនតើអឺបើយើងទប់អត់បានទេអាហ្នឹងវាត្រូវចូល ICU អាហ្នឹងមូលហេតុមកពីយើងអឺវាមកពីថ្នាំសះផងសរោមផងយើងចាដាក់ឲ្យវាប្រៀបថាមេរោគនៅក្នុងខ្លួនយើងវាស៊ាំមួយថ្នាំទៅវាចេះតែខ្លាំងជាងមុនណាចាំបានប៉ែតក្រដាក់ថ្នាំត្រូវហើយនេះគឺជាជីវិតរឿងសំមិនសំវាចេះតែកើតដែរសម័យឡើងវិញទៅដូចយកសំបន្ទាប់ពី holiday នៅប៉ែតអស់រយៈពេលយ៉ាងយូរថ្ងៃមកប៉ែតមានជាការផ្ដែផ្ដាំហើយតមញ៉ាំច្រើនព្រោះអីប៉ែតថាបើសិនក្តៅខ្លួនឡើងវិញគឺអត់មានថ្នាំដាក់ទេ ហើយក៏នាងខ្ញុំធ្វើការតមហូបជាហោហែទៅជាពិសេសគឺអឺញ៉ាំថ្នាំបើថ្លើមមកវិញព្រោះអីពលថ្លើមកម្រិតធ្ងន់ធ្ងរអាហ្នឹងហើយបានថាកុំចេះពេកអញ្ចឹងបានខ្ញុំនិយាយថាជំងឺរបស់ខ្ញុំហ្នឹងគឺជាជំងឺបដាមកពីខ្ញុំមិនទទួលស្គាល់ការពិតថាខ្ញុំបានឈឺហើយហើយគ្រាន់តែនិយាយអារឿងអឺការហូបម្ទេសថយចុះហ្នឹង ក៏វាបានមកសាច់រឿងដែរអូយមិញមើលទៅទឹកប្រហុកគោស្ករអីមិនធ្វើដូចតរដងទៅពិតហើយប្រហុកនឹងបន្ទាប់ឲ្យគ្រឿងក្រៅដែលគេដាក់ថែមនឹងគេដាក់តែប៊ីចេងទេគេគ្មានដាក់ស្អីទេប៉ុន្តែដោយសារតែប្រហុកនឹងវាអត់ប្រៃខ្ញុំដឹងថាអត់ប្រៃណាមួយយើងត្រូវការឲ្យវារៀងរាវព្រោះខ្ញុំអត់ធ្វើខាប់ទេរៀងពិបាកស្រូបទៅក៏ដាក់រៀងរាវទៅក៏ថែមទឹកត្រីមួយតិចទៅហើយវាលាយឡំគ្នាពុះមកខុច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 ទុកឲ្យត្រជាក់ទៅតែមកបិទភ្លើងឲ្យ ហើយវាតិចទៅព្រឹកឡើងចាំច្រកស្អុយពេញបន្ទប់បើកទ្វារបាក់ម៉ាស៊ីនកង្ហារបឺតខ្យល់សឹកមានម៉ាស៊ីនច្រឡំដល់ទៅពេលព្រឹកឡើងយើងអឺស្រស់តាបន្លែដែលយើងបានលាងពីអងាចហ្នឹងទៅស្រស់វាឲ្យឆ្អិនទៅព្រោះឧស្សាហ៍ទៅដំបងថាយកទៅស្រស់នៅកន្លែងធ្វើការដល់ពេលមើលទៅអូយបែកបាច់បាច់បាច់ពោបាច់អាណាញ៉ាំបាយតែមួយម៉ោងអាណាលាងបន្លែស្រស់បន្លែទៀត អើយហត់នឿយណាស់ធ្វើហើយទៅតែពេលទៅដល់យើងបានហូបទាំងម្ដងលឿនផងហើយបន្លែរៀបដាក់ប៉ាប៉ាបេឡៃខ្ញុំពងឆ្ងាណាពងយកទៅដល់ច្បល់ញ៉ាំចូលគ្នាចាំបាច់រៀបដាក់ប៉ាប់យើងពងក្លុកណាឆ្ងល់អើយមកខំតាមពិតគេរៀបប៉ាប៉ាហ្នឹងសកូអ្នកខ្លះចេះហូបអីមិនចេះហូបអីប៉ុន្តែម៉ែយកទៅដល់ចេះហូបឲ្យទាំងអង្គគ្មានចន្លោះមួយណាផង ដល់ពេលរៀបហើយហើយផ្លិចខ្លួនឯងថាផ្លិចហាន់ក្រូចអត់ក្រូចចាប់ប្រយយ៉ាងនេះវិចខ្ចប់បានប៉ុណ្ណឹង អស់លីង អន្តែបានចុចផងនិយាយម្ដងទៀត សម័យ បាទ អាទិត្យក្រោយជុំគ្នាធ្វើកោឡើងភ្នំ ហូបអាចារ្យមិនតាន់ចេញមកវិញផងនឹកអាថ្មីទៀតអី